ភិវឌ្ឍខ្លួនអ្នកជាមួយគន្លឹះសំខាន់សំខាន់ចំនួន4យោងតាមប្រភព Success Magazine បានលើកឡើងនៅចំណុចសំខាន់សំខាន់ចំនួន4ដែលអ្នកអាចអភិវឌ្ឍខ្លួនអ្នកដើម្បីឈានទៅរកភាពជោគជ័យ1ឈប់ខ្វល់ហើយធ្វើជាម្ចាស់ការលើខ្លួនឯងជំហានដំបូងបំផុតគឺអ្នកត្រូវដឹងថាសុភមង្គលក្នុងជីវិតកើតចេញពីការជឿជាក់លើខ្លួនឯងដោយមិនងាករេតាមមតិយោបល់របស់អ្នកដទៃមនុស្សច្រើនណាស់មិនធ្វើកិច្ចការដែលគេស្រឡាញ់ព្រោះគេខ្លាចអ្នកដទៃគិតឬនិយាយមិនល្អជំហានបន្តមកទៀតគឺត្រូវរស់នៅក្នុងរបៀបផ្ទាល់ខ្លួនដោយមិនព្យាយាមធ្វើតាមអ្នកដទៃការព្យាយាមយកចិត្តអ្នកដទៃដោយលាក់បាំងអត្តចរិតផ្ទាល់ខ្លួនគឺជាការរស់នៅមិនមានភាពស្មោះត្រង់នឹងខ្លួនឯងទេហើយមនុស្សដែលហ៊ានកុហកខ្លួនឯងក៏មិនខ្លាចនឹងកុហកអ្នកដទៃដែរជំហានចុងក្រោយនិងឧបសគ្គធំបំផុតចំពោះដំណើរជីវិតជោគជ័យរបស់អ្នកគឺកង្វះខាតសតិដ្ឋិនិយមមានរឿងរ៉ាវជាច្រើនដែលចាំតែរារាំងអ្នកមិនឲ្យទទួលបានជោគជ័យហើយការធ្វើជាសហគ្រិនមិនមែនជារឿងងាយស្រួលទេហេតុដូច្នេះហើយបានជាអាជីវកម្មភាគច្រើនដួលរលំគឺព្រោះតែមនុស្សគ្រប់គ្នាគិតថាវាងាយស្រួលពេកពីវិនិយោគលើការអភិវឌ្ឍខ្លួនលោក Albert Einstein ធ្លាប់និយាយថាការបណ្ដុះប្រាជ្ញាគួរតែចាប់ផ្ដើមតាំងពីកើតមកហើយមានតែនៅពេលស្លាប់ប៉ុណ្ណោះទើបឈប់ចំណែកលោក Henry Ford វិញក៏មានពាក្យមួយឃ្លាដែរគឺមនុស្សគ្រប់គ្នាដែលឈប់រៀនជាមនុស្សចាស់ហើយនរណាដែលរៀនមិនឈប់នៅតែក្មេងជានិច្ចចំពោះសហគ្រិនវិញគួរតែដឹងថាអ្នកមិនអាចពង្រីកពាណិជ្ជកម្មឲ្យលើសពីកម្រិតនៃការអភិវឌ្ឍខ្លួនអ្នកទេវិធីរៀនអភិវឌ្ឍខ្លួនមានច្រើនដូចជាស្វែងរកអ្នកណែនាំផ្លូវចូលរួមជាមួយក្រុមមនុស្សដែលមានផ្នត់គំនិតរីកចម្រើនស្វែងរកចំណុចខ្សោយរបស់ខ្លួនឯងនិងអានសៀវភៅល្អៗឲ្យបានច្រើន3រៀនឬចូលនិវត្តន៍មនុស្សយើងភាគច្រើនគិតថានៅពេលរៀនចប់ពីសាលាហើយយើងលែងមានអ្វីត្រូវរៀនទៀតនេះជាការគិតខុសទាំងស្រុងអ្នកត្រូវតែធ្វើជាអ្នករៀនរហូតដល់ថ្ងៃអ្នកស្លាប់អ្នកត្រូវតែបង្កើតកម្មវិធីសិក្សាដោយខ្លួនឯងសម្រាប់មេរៀនបន្តទៀតនៅក្នុងជីវិតតើអ្នកធ្លាប់មានអារម្មណ៍ថាចង់អានសៀវភៅទាំងអស់នៅក្នុងបណ្ណាល័យណាមួយទេប្រើប្រាស់អារម្មណ៍បែបនោះដើម្បីជ្រើសរើសប្រធានបទដែលអ្នកដឹងបន្តិចបន្តួចឬប្រធានបទដែលអ្នកចង់ដឹងបន្ថែមទៀតហើយធ្វើជាគ្រូរបស់ខ្លួនឯងអ្នកត្រូវតែរៀនគ្រប់ពេលបើមិនដូច្នេះទេគំនិតនៃការចង់ចេះចង់ដឹងរបស់អ្នកនឹងសាបរលាបបាត់បន្តិចម្ដងបន្តិចម្ដង4គិតឲ្យដូចអ្នកដឹកនាំតែធ្វើឲ្យដូចកូនសិស្សអ្នកជាចៅហ្វាយនាយលើជីវិតរបស់អ្នកប៉ុន្តែការធ្វើរឹកដូចជាចៅហ្វាយនាយគ្រប់ពេលនឹងមិនអាចជួយឲ្យអ្នករីកចម្រើនបានទេការរៀនសូត្រពីមនុស្សជុំវិញខ្លួនមានន័យថាអ្នកត្រូវធ្វើខ្លួនឲ្យដូចជាកូនសិស្សអរិយបទបែបនេះជួយសហគ្រិនបានច្រើនណាស់ក្នុងការសម្រេចគោលដៅពាណិជ្ជកម្មរបស់គេព្រោះគេមានឆន្ទៈចង់ចេះចង់ដឹងចង់អភិវឌ្ឍខ្លួននិងចង់ចូលរួមផ្ដល់វិភាគទានដល់ពិភពលោកនេះពេលដាក់ចិត្តធ្វើជាកូនសិស្សអ្នកនឹងចំណាយពេលស្ដាប់គំនិតយោបល់ពីអ្នកដទៃច្រើនហើយបើមានការរិះគន់ខ្លាំងពេកអ្នកនឹងរៀនធ្វើចិត្តល្អចំពោះខ្លួនឯងតែមិនយកចំណុចអាក្រក់របស់អ្នកដទៃមកបំផ្លាញខ្លួនឯងឡើយ